ឡូចាមុននឹងយើងចា review ជាមួយមិត្តផលមកដាក់ឲ្យក្អូបតិចបងប្អូនចាប់ផ្ដើមដួសវាដាក់ចានណាអ្នកនរគ្នាចានេះអូខេចាខាងនេះកូរវាមកនេះលាយមួយទឹកណាបងប្អូនលាយមួយដោះគោឆៅក៏បានលាយមួយយ៉ាអ៊ូក៏បានដែរអញ្ចឹងខ្ញុំមកប្រើដល់ដែរនេះនៅគឺថានេះហើយវាជួយឲ្យមុខដល់គ្នាបាត់មុនការមុខសភ្លឺថ្លាជាងមុនណាបងប្អូនកាន់តែប្រើកាន់តែទទួលបានជាមួយនឹងមុខស្អាតណាអញ្ចឹងសម្រាប់ម៉ាស់អង្គនេះផងដែរជនជាតិជប៉ុនបងប្អូនមើលគេយកទៅធ្វើម៉ាស់មុខអីចឹងណាហើយអឺបងប្អូនដែលគាត់ចង់សាក់ជាមួយនឹងចាម៉ាស់អង្គរបស់ណានីតានេះអាចសាកបាននិយាយទៅបាសមួយផងដែរក្នុងចំណោមម៉ាស់បងប្អូនទាំងគ្នាមិនចាញ់កូរ៉េជប៉ុននេះណាអញ្ចឹងក៏មើលងាយស្រុកខ្មែរអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានជាមួយនឹងចាមុខមាត់ថ្លាអីអាចសាកបានទាំងអស់គ្នាចា។